បាទសួស្តីទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបន្តបង្កើតវីដេអូថ្មីមួយទៀតហើយប្រធានបទថ្ងៃនេះសម្រាប់វីដេអូថ្ងៃនេះរបស់ខ្ញុំចង់ចែករំលែកអ្នកទាំងអស់គ្នានៅពីរចំណុចសំខាន់បាទចំណុចសំខាន់ទី1គឺយើង config DHCP reservation នៅលើ Windows Server 2012ដែលជា domain controllerហើយដែលយើងបាន install វាជា DHCP server អូខេហើយចំណុចសំខាន់ទី2បាទខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាអំពីសារៈសំខាន់នៃការ backup ហើយនិង restore DHCP database អូខេអញ្ចឹងចាប់ផ្ដើមចំណុចទី1ទាំងអស់គ្នាបាទអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងថាតើអ្វីជា DHCP reservation អូខេDHCP reservation មានន័យថាយើងអាចទុកបំរុង IP ណាមួយនៅក្នុង address pool នៃ DHCP server ទៅឲ្យ computer ជាក់លាក់ណាមួយហើយការធ្វើបែបហ្នឹងបានដោយគេ map IP address ហ្នឹងត្រូវគ្នានឹង MAC address របស់ computer ដូចដែលយើងបានដឹងហើយ MAC address របស់ computer នៅលើសកលលោកយើងនេះគឺតែមួយគត់មិនអាចដូចគ្នាទេបាទទោះបីជាកុំព្យូទ័រនៅស្រុកខ្មែរកុំព្យូទ័រនៅស្រុកណាក៏ដោយកុំព្យូទ័រមួយមាន MAC address កត់សម្គាល់មួយគត់បាទมันអាចដូចគ្នាទេអញ្ចឹងយើងអាច map IP address ជាក់លាក់ណាមួយត្រូវនឹង MAC address ជាក់លាក់នៃកុំព្យូទ័រណាមួយបាទហើយការធ្វើបែបហ្នឹងយើងហៅថា DHCP reservation មានន័យថា IP មួយហ្នឹងគឺទុកបំរុងសម្រាប់តែកុំព្យូទ័រមួយហ្នឹងប៉ុណ្ណោះទោះបីកុំព្យូទ័រហ្នឹង connect ទៅកាន់បណ្ដាញឬក៏មិន connect ទៅកាន់បណ្ដាញ IP ដែលយើងបានធ្វើ reservation ហ្នឹងមិនអាចផ្ដល់ទៅឲ្យកុំព្យូទ័រផ្សេងទេអូខេអញ្ចឹងក្នុងឧទាហរណ៍របស់ខ្ញុំនេះខ្ញុំនឹង map IP address 192.168.100 ទៅឲ្យកុំព្យូទ័រដែលមាន MAC address 0800278708D3 គឺ computer client Windows 7នេះអូខេអញ្ចឹងនៅពេលដែល computer ផ្សេង request ទៅកាន់ send request IP address automatic ទៅកាន់ DHCP server វានឹង check មើលនៅក្នុង DHCP reservation អញ្ចឹង computer ណាដែលមាន MAC address ខុសពីនឹងគឺ IP 192.168.100มันអាចផ្ដល់ឲ្យ computer នឹងទេទោះបីក្នុង address pool ហ្នឹងអស់ IP ក៏ដោយហើយនៅតែ IP មួយដែលយើងបាន reservation នឹងក៏ដោយក៏ IP ហ្នឹងมันអាចផ្ដល់ឲ្យ computer ណាផ្សេងទេបាទអូខេអញ្ចឹងដើម្បីធ្វើបែបហ្នឹងគឺយើងត្រូវចូលទៅកាន់ DHCP server ដើម្បីបាទ config DHCP reservation អូខេឥឡូវយើងមើលដោយបានបង្ហាញនេះ client របស់ខ្ញុំហើយ client នេះបាទឥឡូវនេះវាទទួលបាន IP ស្វ័យប្រវត្តិពី DHCP server ដែលមាន IP 192.168.1.2 ហើយនេះ MAC address របស់ client របស់ខ្ញុំគឺ08 00278708D3 អូខេដូចដែលយើងបានកត់សម្គាល់នេះបាទអញ្ចឹងបន្តិចទៀតបាទ client របស់យើងនេះនឹងចាប់យក IP ដែលយើងបានកំណត់ជាលក្ខណៈ reservation គឺ IP 192.168.100 អូខេនៅពេលដែល client របស់យើងគឺ release renew មានន័យថាយើងលុប IP ចាស់ចេញហើយយើង send request ទៅកាន់ DHCP server ជាថ្មីពេលនោះ request នឹងមកដល់ DHCP server ហើយ DHCP server check មើលនៅក្នុង DHCP serverសំទុះ check មើលនៅក្នុង DHCP reservation database បាទវានឹង map IP 192.168.100 ទៅឲ្យ computer client យើងដែលមាន MAC address 08002778708D3 អូខេ D3 នេះអូខេដោយសារតែយើងបាន config វាជា DHCP reservation អូខេតោះឥឡូវយើងចាប់ផ្ដើមទៅ configDHCP reservation ទាំងអស់គ្នាអញ្ចឹងយើងបើក Windows Server 2012ដែលជា domain controller ហើយខ្ញុំបានបើកវារួចហើយហើយខ្ញុំក៏បានចូលទៅដល់ DHCP server ដែរប្រសិនបើអ្នកទាំងអស់គ្នាអត់ទាន់បានចូលដល់ DHCP server ទេយើងបើកដំបូងគឺវា load server manager បាទអញ្ចឹងយើងឃើញ
ក្រោមថាសបតនេះយើងឃើញមានពាក្យថា DHCP ឬក៏យើងអាចចូលតាមរយៈ tool ក៏យើងឃើញមានពាក្យថា DHCP ដែរអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅកាន់ DHCP server តាមជម្រើសណាមួយជារឿងរបស់អ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំចូលតាម DHCP នៅក្រោមថាសបតនេះអូខេអញ្ចឹងយើងคลิกលើវាមកអូខេយើងនឹងឃើញម៉ាស៊ីន server របស់យើងបាទឈ្មោះថា server 2012DC ដែលមាន IP 192.168.1.10 នេះហើយ DHCP server របស់យើងគឺយើងបាន install នៅលើម៉ាស៊ីនហ្នឹងអញ្ចឹងយើង right click លើឈ្មោះម៉ាស៊ីន server របស់យើងមកបាទយើងនឹងឃើញមាន DHCP manager គឺយើងបើកវាមកអូខេអញ្ចឹងវានឹងចូលដល់ DHCP server អូខេយើងពលា domain ពេញលេងអូខេយើងឃើញមានពីរជម្រើសដែលយើងអាច config គឺមាន IP version 4ហើយនិង IP version 6អូខេអញ្ចឹងយើង config លើ IP version 4ហើយខ្ញុំបានបង្កើត scope ដើម្បី provide IP automatic ទៅឲ្យ client ហើយបាទខ្ញុំបានបង្កើត scope មួយបាទតែមានឈ្មោះថា scope UPP ហើយក្នុង scope ហ្នឹងសម្រាប់ផ្ដល់ IP ទៅឲ្យ client នៅក្នុង network 192.168.1.0អូខេអញ្ចឹងក្នុង scope ហ្នឹងយើងមាន address pool បាទដែលផ្ទុក address សម្រាប់បោះឲ្យ client អញ្ចឹងយើងមើល address ចាប់ផ្ដើម192.168.1.1 ហើយ address ចុងបញ្ចប់192.168.1.254អញ្ចឹង address នេះសម្រាប់ provide ទៅឲ្យសម្រាប់ផ្ដល់ទៅឲ្យ client ពេលដែល client ស្នើសុំមកកាន់ DHCP server អូខេនៅក្នុង address pool ហ្នឹងខ្ញុំបានលើកលែង3 address យើងអាច reserve វាយើងអាចទុកបំរុងក្នុងការប្រើប្រាស់ផ្សេងផ្សេងឧទាហរណ៍ address 192.168.1.1 នេះខ្ញុំទុកសម្រាប់ជា default gateway ហើយ address 192.168.1.10នេះបាទយើងបានប្រើរួចហើយដោយសារយើងដាក់ឲ្យ Windows Server 2012ដែលជា domain controller ហើយដែលយើងបាន install វាជា DHCP server ហ្នឹងអូខេអញ្ចឹងខ្ញុំបានដាក់វាហើយអញ្ចឹងអត់អាចបោះឲ្យ client ទេបាទអញ្ចឹងយើងលើកឡើងហើយ IP 192.168.1.77នេះខ្ញុំលើកឡើងសម្រាប់មុខងារណាមួយផ្សេងទៀតទៅតាមតម្រូវការអូខេបាទអញ្ចឹង IP ដែលអាចបោះឲ្យបាទគឺមាន IP 1.2 បាទទៅដល់ 1.9 បន្តមក 1.11 ទៅដល់ 1.76 ហើយបន្តមកទៀត 2.1.78 ទៅដល់ 1.254 IP អស់ទៅនឹងគឺសម្រាប់បោះឲ្យ client នៅពេលដែលមានការស្នុំសំទុះនៅពេលដែលមានការស្នើសុំពី client អូខេហើយយើងមកមើលក្នុង address list អូខេអញ្ចឹង IP នេះ192.168.1.2នេះគឺបានបោះទៅឲ្យ client ដែលមានឈ្មោះថា user02pc នៅក្នុង domain lakme.com ហើយរយៈពេល expire ហ្នឹងនៅថ្ងៃ19ខែ2ឆ្នាំ2019ម៉ោង3:09:24បាទ PM នេះអូខេហើយម៉ាស៊ីន client ហ្នឹងមាន MAC address 08បាទ00 2787080D3 អូខេហើយបន្តិចទៀតយើងនឹងធ្វើDHCP reservation ដោយយើងទុក IP 1.100 ទៅឲ្យម៉ាស៊ីននឹងវិញអូខេអញ្ចឹងពេលដែលម៉ាស៊ីននឹង release renew IP នេះនឹងត្រូវបានបញ្ជូនទៅទុកនៅក្នុង address pool វិញហើយ IP reservation នឹងត្រូវបានផ្ដល់ឲ្យអូខេអញ្ចឹងយើងមើលកន្លែង reservation នេះគឺយើងអត់តន់បាន config អីទាំងអស់អញ្ចឹងមានន័យថាយើងអត់តន់បាន config DHCP reservation ដើម្បីទុកបំរុង IP ជាក់លាក់ណាមួយទៅឲ្យ computer ពិតប្រកបណាមួយដោយ map ពី IP ទៅកាន់ map ទៅកាន់ MAC address នៃ computer នឹងទេអូខេយើងអាចមើល message បញ្ជាក់បន្តិចA reservation ensure that the DHCP client is always assigned the same IP address. Okay, មានន័យថា reservation ហ្នឹងបាទប្រកាសថា DHCP client ហ្នឹងតែងតែទទួលបាន IP ដូចគ្នាបែបហ្នឹងមានន័យថា IP មួយហ្នឹងมันអាចផ្ដល់ឲ្យ computer ណាផ្សេងក្រៅពី computer ដែលយើងបាន config ជាលក្ខណៈ reservation ទេ Okay, អញ្ចឹងដើម្បីធ្វើការ config reservation បាទយើងគ្រាន់តែ right click
លើ reservation មកហើយយើងយក new reservation ដូចបានការបញ្ជាក់នេះអូខេអញ្ចឹងយើង right click លើ reservation នៅក្រោម scope របស់យើងដែលមានឈ្មោះថា scope របស់ UPP នេះអូខេយើងនឹងឃើញមានពាក្យថា new reservation អូខេបាទអញ្ចឹងវានឹង alert នៅផ្ទាំង new reservation ហើយដែលយើងត្រូវការបំពេញព័ត៌មានមួយចំនួនបាទទី1តាក់ទងនឹងreservation name បាទឈ្មោះនៃ reservation ហ្នឹងយើងដាក់ឈ្មោះអីឈ្មោះមកទៅតាមតម្រូវការរបស់យើងឧទាហរណ៍ខ្ញុំដាក់ឈ្មោះថាខ្មែរសូកេអូខេហើយបន្ទាប់មក address ដែលយើងត្រូវ reservation ទៅឲ្យ client អញ្ចឹងអ្វីដែលខ្ញុំចង់បានខ្ញុំ reservation IP 192.168សំទុះ 192.168.1.100 សូកេអញ្ចឹងយើងវាយបញ្ចូលមកចុច 1.100 អូខេហើយយើងបាទ reservation IP ហ្នឹងទៅឲ្យម៉ាស៊ីនដែលមាន MAC address ប្រមាណអញ្ចឹងដូចបានកត់សម្គាល់នេះយើងនឹងធ្វើ reservation IP ហ្នឹងទៅឲ្យម៉ាស៊ីនដែលមាន MAC address 08002778708D3 អូខេអញ្ចឹងយើងបញ្ចូល MAC address ហ្នឹងមក0800278808 អូខេ D3 អូខេយើង confirm មកសារទៀតខ្លែងដូចយើងវាយបញ្ចូលអត់ត្រូវ0800278708D3 អូខេកន្លែងនេះមិនមែន88ទេគឺ87អូខេបាទហើយបន្ទាប់មកយើងអាចកត់សម្គាល់បន្តិចក៏បានមិនកត់សម្គាល់បាទมันមានការពិពណ៌នាក៏បានអញ្ចឹងបើយើងពិពណ៌នាយើងពិពណ៌នាឲ្យត្រូវសាច់រឿងមកខ្ញុំដាក់ថា IP បាទ192.168.1.100 is used for PC with my address okay okay អញ្ចឹងយើងកត់សម្គាល់ថា IP 192.168បាទចុច 1.100 ហ្នឹងប្រើសម្រាប់តែម៉ាស៊ីនដែលមាន my address ប៉ុណ្ណឹងអូខេនេះគ្រាន់ជាការពិពណ៌នាទេហើយបញ្ចប់ការងារ reservation របស់យើងគឺយើង add វាមកហើយយើង click okay ហើយឥឡូវយើងមកមើលនៅក្នុង address list okay អញ្ចឹងយើងនឹងឃើញមាន IP ថ្មីមួយទៀតដែលយើងបាន reservation ហ្នឹងគឺ192.168.1.100ហើយឈ្មោះយើងដាក់ថាខ្មែរហើយយើងមើល list expiration នេះគឺអត់មាន expire ទេគឺយើងឃើញគេដាក់ថា reservation ហើយ status វាគឺស្ថិតនៅក្នុង status មួយគឺ inactive មិនទាន់ active នៅឡើយដោយសារ client ដែលយើងបាន reservation ហ្នឹងអត់ទាន់បាន renew អត់ទាន់បាន send request មកកាន់ server អញ្ចឹង server អត់ទាន់អាចផ្ដល់ IP ហ្នឹងទៅឲ្យនៅឡើយទេអូខេហើយថៃនេះគេឃើញ none គឺមិនមែនជាលក្ខណៈ DHCP ទេដោយសារ IP ហ្នឹងយើងអត់ទាន់បានធ្វើការផ្ដល់ទៅឲ្យ client នៅឡើយណាអូខេហើយនេះជា MAC address របស់ client អូខេអញ្ចឹងយើងអាចធ្វើការ testing មួយ client អូខេយើងមើល client នេះដែលយើងនឹង reservation ហ្នឹងបាទឥឡូវនេះវាបាន IP ចុច 1.2 ហើយបន្តិចទៀតវានឹងបាន IP ចុច 1.100 ដោយសារយើងបានធ្វើ DHCP reservation អូខេអញ្ចឹងយើងអាចធ្វើការ testing ដែលយើងបើក PowerShell អូខេយើងបើក PowerShell ហើយយើង run command IP config release ដើម្បីលុប IP ចាស់របស់យើងចោលហើយ IP config renew ដើម្បីស្នើសុំ IP ជាថ្មីពី DHCP server អូខេអញ្ចឹងយើង release យើងលុប IP ចាស់ចោលអូខេហើយយើង renew យើងស្នើសុំជាថ្មីពី server អូខេអញ្ចឹងនៅពេលដែលយើង renew DHCP request ពី client list នឹងបញ្ជូនមកដល់ DHCP serverអញ្ចឹង DHCP server check មើលនៅក្នុង reservation database ឃើញថា client ដែលមាន MAC address 08002787708D3 នេះគេបាន config reservation ត្រូវផ្ដល់ IP 192.168.1.100អញ្ចឹងវានឹងផ្ដល់ IP ហ្នឹងទៅឲ្យ client ហើយ IP ហ្នឹងមិនអាច
ផ្ដល់ឲ្យ client ណាផ្សេងក្រៅពី client របស់យើងដែលមានមក address ប៉ុណ្ណេះទេទោះបី client យើង disconnect ពីបណ្ដាញក៏ដោយអូខេឥឡូវយើងមកមើលលើ client អូខេអញ្ចឹងដូចអ្វីដែលយើងបានកក់សម្គាល់អញ្ចឹងយើងឃើញថា IP 192.168.1.100ហ្នឹងនឹងត្រូវបាន server ផ្ដល់ឲ្យដោយសារយើងបានកំណត់នៅលើ server ជា DHCP reservation ឲ្យបោះ client សំទុះឲ្យបោះ IP ហ្នឹងមកឲ្យ client របស់យើងអូខេឥឡូវយើងមកឈើយើងមកពិនិត្យមើលលើ server យើង refresh នៅក្នុង address list អូខេអញ្ចឹងយើងឃើញថា IP 192.168.1.100 ផ្ដល់ឲ្យ computer client បាទដែលមានឈ្មោះថា user 02pc នៅក្នុង domain lakmer.com ហើយ list expiration ហ្នឹងគឺ reservation ពីមុនហ្នឹងយើង inactive ឥឡូវយើង active អូខេហើយថាយពីមុនយើងដំដោយសារយើងអត់តានបានស្នើសុំ IP ស្វ័យប្រវត្តិឥឡូវយើងមក DHCP ណាអូខេហើយនេះជាការពីពណ៌នារបស់យើងដើម្បីយើងកត់សម្គាល់ទេបាទយើងពីពណ៌នារដូចខ្ញុំបានពីពណ៌នារពីខាងដើមយើងថា IP នឹងសម្រាប់ម៉ាស៊ីនដែលមានមក address ប៉ុណ្ណឹងជាដើមណាអូខេគ្រាន់តែជាការកត់អីកត់សម្គាល់របស់យើងទេអូខេយើងពីពណ៌នារទេអូខេអញ្ចឹង DHCP reservation របស់យើងគឺវាធ្វើការត្រឹមអីត្រឹមត្រូវណា DHCP reservation របស់យើងគឺវាធ្វើការត្រឹមអីត្រឹមត្រូវទៅតាមអ្វីដែលយើងបានកំណត់អូខេបាទអញ្ចឹងយើងចូលដល់ចំណុចសំខាន់ទី2របស់យើងបាទតេតាងទៅនឹង backup ហើយនឹង restore DHCP database អូខេហើយខ្ញុំបញ្ជាក់ពីសារៈសំខាន់វាម្ដងទៀតបាទ DHCP database របស់យើងវាអាច corrupt ឬមួយក៏វាអាច fail បាទអញ្ចឹងដើម្បីជៀសវាងក្នុងការ reconfig ឡើងវិញដែលវាអាចនាំជាការលំបាកដល់យើងយើងអាចធ្វើការ backup វាទៅទុកនៅកន្លែងណាមួយដែលមានសុវត្ថិភាពអូខេនៅពេលដែលមានបញ្ហាកើតឡើងលើ DHCP database យើងអត់ពិបាកក្នុងការreconfig មួយសារទៀតទេបាទយើងគ្រាន់តែ restore វាពីកន្លែងដែលយើងបាន backup ទុកនោះបាទរាល់ database របស់យើងនឹងដំណើរការឡើងវិញអញ្ចឹង client នឹងទទួលបានបាទនៅព័ត៌មានពី IP configuration នឹងត្រឹមត្រូវពី DHCP server ឡើងវិញអូខេហើយ file DHCP server database នឹងឈ្មោះថា DHCP បាទអូខេ DHCP database នឹងផ្ទុកនៅក្នុង folder មួយបាទឈ្មោះថា DHCP នៅក្នុង drive C នៃ Windows server 2012របស់យើងនៅក្នុង folder Windows ហើយនៅក្នុង sub folder បាទ system 32ហើយបន្តsub folder ឈ្មោះថា DHCP ហ្នឹងគឺផ្ទុកនៅ DHCP database អូខេអញ្ចឹងខ្ញុំបើកបរិហាយើងបាទបន្តិចយើងចូលទៅdrive C នៅក្នុង Windows ហើយ system 32អូខេបន្តមក DHCP សូកេអូខេនេះគឺជា file database បាទនេះគឺជា database របស់ DHCP អញ្ចឹងយើងនឹងធ្វើការ backup database អស់ទៅនឹងទៅទុកនៅបាទកន្លែងមួយផ្សេងហើយបាទយើង backup ទៅទុកកន្លែងណាមួយដែលយើងយល់ថាវាមានសុវត្ថិភាពហើយយើងអាច restore វាយកមកប្រើវិញនៅពេលដែល DHCP database វាមានបញ្ហាឧទាហរណ៍វាខូចវា corrupt អីជាដើមណាអញ្ចឹងយើងអាចធ្វើការ restore យកមកប្រើវិញអត់ពិបាកក្នុងការ reconfig ទេអូខេអញ្ចឹងខ្ញុំនឹង backup វាមកដាក់នៅក្នុង drive D នៃម៉ាស៊ីនរបស់យើងហើយខ្ញុំអាច copy ពី drive D ហ្នឹងទៅដាក់ external hard disk ឬក៏ដាក់កន្លែងណាមួយដែលជាតម្រូវការរបស់យើងអញ្ចឹងខ្ញុំបង្កើត folder មួយអូខេខ្ញុំដាក់ឈ្មោះវាថា DHCP backup អូខេអូខេអញ្ចឹងយើងឃើញ folder នេះអត់តមានអីទេគឺតទេគឺឃើញដូចបានបញ្ជាក់ក្នុង message នេះ the folder is empty អូខេអញ្ចឹងបន្តិចទៀតបន្ទាប់ពីយើង backup DHCP database មកយើងនឹងឃើញមាន content នៅក្នុង folder ហ្នឹងអូខេហើយយើងអាចបាទ copy បាទ folder ហ្នឹងទៅទុកនៅក្នុងទីតាំងណាមួយដែលមានសុវត្ថិភាពយើងអាចរាយវាដាក់DVD ឬយើងអាច copy វាទៅដាក់ flash ឬយើងអាច copy វាទៅដាក់ external hard disk ហើយយើងរក្សាទុកវានៅកន្លែងណាមួយដែលមានសុវត្ថិភាព
บ่าดำไปเปิดแต่ BSP ดัตตาเบียนปัญหาการล้างที่หอทำให้ออดไอ้ provide service ตรงตรงติดเตะยังไอ้จะ restore ไปยังมาเป็นโอเคจังยังมือจุ่มเฮียนในการ backup ต่างๆนี้จังยังโจทย์การ BSP server โอเคจังมาดาวน์ BSP server หายโอเคหายยังไรคลิกเลือก domain เป็นลิงก์บ่ายังนั่งเคยมีนเปียทาไอ้ backup จังยังคลิกเลือก backup นั่งมาโอเคបន្តមកទៀតវាឲ្យយើង select folder ជាកន្លែងដែល DHCP server database ដែលយើងត្រូវ backup វាទៅកាន់ហ្នឹងអញ្ចឹងមិញខ្ញុំបង្កើត folder មួយនៅក្នុង drive D ហើយ folder ហ្នឹងខ្ញុំដាក់ឈ្មោះថា DHCP backup អូខេយើង select folder ហ្នឹងមកហើយយើង click OK បាទអញ្ចឹងដំណើរការនៃការ backup ហ្នឹងគឺជោគជ័យយើងឃើញអត់មាន alert error ទេហើយយើងមកមើលនៅក្នុង folder ដែលមានឈ្មោះថាDHCP backup នៅ try D នេះអូខេយើងនឹងឃើញមាន database របស់ DHCP ដែលយើងបាន backup មកអូខេអញ្ចឹងអានេះតើតើនឹងការ backup អូខេអញ្ចឹងបើសិនតែមានបញ្ហាយើងអាចធ្វើការ restore វាយ៉ាងមកវិញអូខេហើយចំណុចសំខាន់មួយទៀតនឹងតើតើនឹងការ restore DHCP database មកវិញអូខេអញ្ចឹងដើម្បីធ្វើការ restore មកវិញខ្ញុំលុប DHCP databaseបាទនៅក្នុង DHCP server ចោលដើម្បីយើងធ្វើការ test restore មកវិញអូខេអញ្ចឹងនៅក្នុង scope ដែលមានឈ្មោះថា scope OUPP នេះអូខេយើងមើលខ្ញុំលុប database វាចោលអូខេអូខេហើយយើង yes មក yes អូខេអញ្ចឹងយើងឃើញយើងអត់មាន scope ទៀតទេបាទអញ្ចឹងបើសិនតែយើងមានscope រាប់រយ scope អីជាដើមហើយវា DHCP database យើងមានបញ្ហាហើយយើងអត់បាន backup វាទុកយើងបង្កើតម្ដងមួយ scope ម្ដងមួយ scope វាជារឿងមួយខាតពេលវេលាមែនតើអូខេហើយដោយសារខ្ញុំបាន backup វាទុករួចទៅហើយអញ្ចឹងយើងអត់ពិបាកក្នុងការបង្កើត scope ឡើងវិញទេបាទយើងគ្រាន់តែ restore វាមកជាការស្រេចអូខេអញ្ចឹងយើងមើលដំណើរការនៃការ restoreគឺយើងរាយคลิกមកលើ domain ពេញលេញហើយយើងនឹងឃើញមានពាក្យថា restore អញ្ចឹងយើងคลิก restore មកអូខេបន្ទាប់មកវាឲ្យ browse ទៅរក folder ដែលយើងបានផ្ទុកនៅ DHCP database ដែលយើងបាន backup ផ្ទុកនោះបាទអញ្ចឹងខ្ញុំបាន backup វាទុកនៅក្នុង drive D អូខេហើយនៅក្នុង folder ឈ្មោះថា DHCP backup យើង select folder នឹងមកហើយ select OKបាទពេលនោះវានឹង alert message មួយបញ្ជាក់យើងបាទអត្តន័យនៃ message ហ្នឹងប្រាប់យើងថាដើម្បីឲ្យការកែប្រែហ្នឹងបាទបាទមានន័យថាវាមានឥទ្ធិពលដល់ការកែប្រែហ្នឹងដើម្បីឲ្យវាទទួលយកការ restore DHCP database ពី drive D នៅក្នុង folder មួយឈ្មោះថា DHCP ហ្នឹងមកកាន់ DHCP server នៅទីតាំងដើមរបស់វាហ្នឹងបាទ service ត្រូវតែ stopហើយនឹង restart okay would you like to do this now បាទអញ្ចឹងដើម្បីធ្វើការ restore DHCP database ពី drive D មកដាក់នៅក្នុង DHCP server យើងឡើងវិញតម្រូវឲ្យយើង stop ហើយនឹង restart service អញ្ចឹងដើម្បីបន្តការងារនឹងយើងคลิก yes បាទពេលដែលយើងคลิก yes វា stop ហើយវាចាប់ផ្ដើម start service okay បាទអញ្ចឹងយើងមើលវាកំពុងតែចាប់ផ្ដើម start serviceពេលដែលវាស្ដារជោគជ័យហើយវានឹងធ្វើការ restore បាននៅ database នឹងមកវិញអញ្ចឹងយើងឃើញ database ត្រូវបាន restore successfully អូខេអញ្ចឹងយើងពលាក្រោម IP version A 4យើងនឹងឃើញមាន scope ដូចដើមវិញណាអូខេ address pool ដូចដើម address list ដូចអីដូចដើមអូខេអញ្ចឹងយើងអត់ពិបាកក្នុងការចំណាយពេលក្នុងការ reconfig ឡើងវិញទេអូខេអញ្ចឹង recommend បាទនៅពេលដែលយើងបាទបានបាទ config DHCP server រួចរាល់អស់ហើយយើង testing ថាវាធ្វើការបានត្រឹមត្រូវអស់ហើយយើងគួរតែ backup បាទ DHCP database នឹងទៅទុកនៅទីតាំងណាមួយដែលយើងយល់ថាវាមានសុវត្ថិភាពអូខេហើយក្នុងករណីដែលវាមានបញ្ហាកើតឡើងជាមួយ DHCP database បាទដោយសារយើងបាន backup វាទុកហើយអញ្ចឹងអត់ពិបាកក្នុងការ reconfig ឡើងវិញទេយើងគ្រាន់តែចំណាយពេលតិចតួចដើម្បី restore មកវិញគឺជាការស្រេច
โอเคจังวิดีโอថ្ងៃនេះដែលខ្ញុំចង់ចែកចម្លែកដល់អ្នកទាំងអស់គ្នានៅចំណុច2សំខាន់គឺតមុខចំណុចទី1តតើងនឹង DHCP reservation ហើយចំណុចទី2តតើងនឹង backup ហើយ restore DHCP database មកដល់ចំណុចនេះគឺយើងបញ្ចប់វាតែប៉ុណ្្នឹងហើយ complete ជួយsubscribe ហើយនឹង share វីដេអូរបស់ខ្ញុំនេះដើម្បីចែករំលែកដល់អ្នកផ្សេងៗទៀតណាអូខេឲ្យគាត់អាចទទួលបាននៅវីដេអូរបស់ខ្ញុំនេះដើម្បីអាចទុកជាផ្នែកមួយក្នុងការបាទជំនួយដល់ការសិក្សារបស់អ្នកទាំងអស់គ្នាអូខេសង្ឃឹមថាវីដេអូនេះនឹងអាចជាផ្នែកទូចមួយជួយដល់ការសិក្សារបស់អ្នកទាំងអស់គ្នាបាទក្នុងការស្វែងយល់អំពីបាទ DHCP reservation ហើយនឹងការ backup និង restore the HP database អូខេអញ្ចឹងយើងបញ្ចប់វាតែប៉ុណ្្នឹងបាទអរគុណ